ហៃណាធម្មាមជ្ឈមាធម្មាបណៃតាធម្មា ធម្មាអនាគតារមណាធម្មាបច្ចុប្បន្នារមណាធម្មាអច្ឆតាធម្មាពហតិធម្មាអច្ឆតពហតិមនាធម្មាពហតិរមនាធ ឧបាតិន ឧបាទា និយាតិខាធម្មាអសេខាធម្មានេវសេខានិសេ ភគវៈអរហតោសម្មាធាសនមោតាសភគវៈអរហតោសម្មាចេត្វានិរោចន្តិទេសង្វននភាវនិយបហាតាពាសបញ្ញតិតិខវិធេនវិភតតាំងបកតុបាតិនលានុបាទានិយាធម្មាសង្កលេសសង្កលេសិកាធ បងបងបង ដូច្នេះសម្រាប់ញោម បងអើយ វាណែនវានៅក្នុងទ្រូងណែនពេលដែលបិទភ្នែកទៅឃើញមុខគាត់នៅនឹងមុខស្រស់ស្រស់ថ្មីថ្មីពាក្យសម្ដីដែលគាត់បាននិយាយគាត់បានផ្ដាំផ្ញើគាត់ថាបើពិបាកពេកឲ្យមកផ្ទះកុំឲ្យនៅនឹងតែចិត្តជាប្រពន្ធសុខចិត្តនៅជំរុំភៀសខ្លួនរងចាំដំណឹងប្តីរយៈពេលប្រហែលថ្ងៃមួយថ្ងៃកន្លះអត់មានដំណឹងគាត់ ត្រឹមត្រូវទាំងអស់រដ្ឋាភិបាលយើងចាំកូនអូនចាំអូនអត់ឲ្យទៀតជូរមុខទៀតកូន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 តាំងអារម្មណ៍ម៉ែក៏ប្តីស្លាប់ដែរណាកូនណាកូនតាំងកូនតាំងដើម្បីចាំកូនយើងណាកូនណាម៉ែអត់ចោលកូនទេម៉ែស្រឡាញ់អាអូននេះណាស់ណាកូនណាកូនកូនរួមគ្នាល្អណាស់កូនគេធ្វើអីលើយើងឲ្យគេធ្វើចោលយើងអត់ចោល ពេលដែលយប់រៀងល្ងិតល្ងិតបន្តិចមេក៏បានចុចមកប្រាប់ថាឲ្យទៅពេទ្យនៅចុងកាលប្តីឈឺធ្ងន់ក៏អត់បានប្រាប់តែប្តីត្រូវនឹងអីទេក៏រត់ទៅពេទ្យជិះម៉ូតូទៅពេទ្យពេលដែលទៅដល់ឃើញសភាពប្តីក៏អត់មានឈឺធ្ងន់ទេគាត់ត្រូវគ្រាប់គាត់ដាច់ជើងគាត់អត់មានជើងមកចំហៀងម្រាមដៃគាត់ក៏កត់អស់គេរំបងលងសអារម្មណ៍ពេលនឹងយំស្រែកយំអត់ចេញទឹកភ្នែកអស់ទឹកភ្នែកការទឹកភ្នែកអស់ហើយចង់ប្រាប់ថាមានរឿងក្នុងចិត្តអត់បានប្តីផ្ដាំប្តីប្តីអត់បានប្តីផ្ដាំប្រពន្ធវាឈឺវាឈឺចាប់ខ្ញុំបាត់បងប្តីខ្ញុំគាត់ថាឲ្យខ្ញុំបូជារូបកាយគាត់គាត់និយាយជាការពិតឥឡូវនេះ យ៉ាងថាបងស្រីបាទមកទទួលបច្ច័យដែលលោកបងខំ ភាពបានតាំងក្តីក៏សូមឧទ្ទិសទៅដល់វីរៈកងទ័ពយើងទាំងអស់ដែលគាត់បានលះបង់ជីវិតដើម្បីពុព្វហេតុ នឹងដូចដូចបងគុណនេះថាបច្ច័យនេះគឺបច្ច័យរបស់ញាតិញោមពុទ្ធបរិស័ទដែលកិលបងតាមរយៈ ដល់ហើយនៅសក្តីសោកឲ្យជាសត្វបានសេចក្តី បាទគ្រប់គ្នាផង នៅតែរឹងខ្ញុំរឹងពឹងដើម្បីកូនតែគ្រាន់តែខ្ញុំអត់មានទឹកចិត្តទៅមុខអត់មានទឹកចិត្តតទៅមុខទៀតមិនដឹងថាត្រូវធ្វើអីដើម្បីពង្រឹងផ្លូវចិត្តខ្លួនឯង គាត់ឈ្មោះអត់គាត់មកទុកទុកជើងអត់តែយើងជាម្ចាស់ទានដែលត្រូវយើង ឲ្យធ្វើទានការងាររដ្ឋឬមួយក៏អ្វីដែលគាត់ស្រឡាញ់ពេញចិត្ត ផ្ទះអីក៏បានធំដុំអីសម្រាប់គាត់បានទៅសុខសោយទេដើម្បីអ បង នា នៅមាគតកូ នកូន3នាក់ទៀតមក អនាគត គិត កូ ចឹង នយុទ្ធទីគេធ្វើកម្មវិធីអីឲ្យធំដុំបន្តទៅ យើងមានកូន3នាក់ទៀតមកខ្ញុំគិតចឹង ច ជាតិគេនឹងជួយមួយជីវិតសម្រាប់កូន តិចទៅចាំខ្ញុំសិន មក ហើយក៏ត្រង់ក៏អត់ទៅ យ៉ាងណហិជាតកបស័យយ៉ាងបុណារេតៃតេអ្នកយ៉ាងអវេរាងអសបតាំងតថញ្ចរាំនិសិនោវាសិ ហើយដល់មកថ្ងៃទី9ខ្ញុំតាក់ទងវាលែងបានតាក់ទងលែងបានរហូតទោះដល់ថ្ងៃដែលស្លាប់ម្សិលមិញហ្នឹងហើយសិលមិញហ្នឹងប្អូនទៅទៅប្រហែលម៉ោង7 8យប់ហ្នឹងហើយខ្ញុំអត់ជឿថាប្អូនវាគ្រោះថ្នាក់ចឹងអត់ជឿទេខ្ញុំអត់ជឿខ្ញុំឃើញតែតាម Facebook ឃើញយន្តហោះទម្លាក់សង្គ្របលើប្រាសាទលើអីហ្នឹងត្រូវនេះបាញ់ហើយខ្ញុំក៏នឹកស្មានថាវាមិនអីទេអត់នឹកស្មានទទួលឥឡូវបានគ្រោះថ្នាក់ហ្នឹងវាវាវាពិបាកយើងទទួលយកបានពិបាកព្រោះវាលឿនពេកហ៎ សុខទាំងការរស់នៅសុខទាំងការធ្វើដំណើរជាពិសេសសូមឲ្យឈ្នះមាសត្រូវគ្រប់ទិសទាំង8សុខចម្រើនណាទៀតណាបាទសូមថ្លែងអំណរគុណផងណាទៀតណា ពឹងទៅលើរដ្ឋាភិបាលសូមលោកមេត្តារកដីធ្លីណាមួយកន្លែងទូចប៉ុណ្ណាក៏ដោយធ្វើម៉េចឲ្យបានកូនគាត់ជ្រកកោនហើយនឹងមួយទៀតគឺស្នំពរសូមឲ្យគាត់បានរៀនបានសូត្រចឹងទៅអត់ពីគាត់ទៅគឺខ្ញុំស្នំពរចឹងសូមឲ្យគាត់មានដីមួយកន្លែងមានកូនផ្ទះណាទូចល្មមដើម្បីឲ្យគាត់ស្នាក់នៅព្រោះជីវិតឪពុកស្លាប់បាត់ទៅហើយដើម្បីជាតិ ខ្ញុំខ្មែរសំខាន់មួយគាត់ប៉ះ អត្តាជីវិនតាហារហេតុកាមនោ ខ្ញុំមានការសោកស្ដាយហើយនេះគឺជាវរភាពរបស់កងទ័ពកម្ពុជាដែលយកទ្រូងទៅពឹងក្រោកកំភ្លើងទៅពាំងហើយបដូរសាច់សោះឈាមស្រស់ដើម្បីការពារនៅអធិបតេយ្យភាពបូរណភាពទឹកដីហើយការស្លាប់បាត់បង់ជីវិតរបស់គាត់នេះគឺជាវីរៈបុរសដែលប្រវត្តិសាស្ត្រនៃកម្ពុជានៃប្រទេសរបស់កម្ពុជាទុក យ៉ាងឯកកុលាសធម្មោកាសសទេវកាសអេ ចូលក្នុង ចូលបានទៅលោក បាទ ចូល អូខេចាំចាំគាត់ថតបន្តិចចាំ កសតាអសញ្ញណោកតាំងបញ្ញបលាំងមៃហង្សាបាទ